ប្រធានខាងផ្នែកប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មានទៅ Cambodia Daily ជាភាសាខ្មែរដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកលោកតាំងសារ៉다កាលពីព្រឹកថ្ងៃច័ន្ទដើមសប្តាហ៍នេះត្រូវបានសមាជិកបកកណ្ដាលអំណាចដែលស្និទ្ធនឹងក្រុមគ្រួសារលោកហ៊ុនសែនគឺលោកផែងវណ្ណៈគម្រាមសំឡាប់ដោយពុះក្បាលនិងពុ th ៅប្រសិនបើលោកហ៊ៀនមកទឹកដីខ្មែរនៅថ្ងៃຫນ້າមួយហើយថាគេក៏មានមនុស្សរបស់គេនៅសហរដ្ឋអាមេរិកដែលមិនចលចិត្តលោកតាំងសារ៉다ដែរ លោកផែងវណ្ណៈបានភ្នាក់ងារសារជាសម្លេងទៅកាន់ទំព័រ Facebook របស់លោកតាំងសារ៉ាដាកាលពីថ្ងៃច័ន្ទទី19ខែមិថុនាឆ្នាំ2023វេលាម៉ោងប្រមាណ10ព្រឹកម៉ោងនៅសហរដ្ឋអាមេរិកដោយគំរាមផ្ដាច់ជីវិតប្រធានផ្នែកប្រព័ន្ធស្បស្ាយសារព័ត៌មានទីក្រុងយ៉ាដេលីជាភាសាខ្មែររូបនេះថ្លែងបើលោកតាំងសារ៉ាដាមិនដែលមានតំណែងឬឆ្លោះប្រកែកជាពាកសម្ដីជាមួយលោកផែងវណ្ណៈនោះក្តីលោកផែងវណ្ណៈដែលឧស្សាហ៍ជាប្រមាថមាក់ងេអ្នកដតីតាមអង្គើចិត្តជាសាធារណៈ បានគំរាមនៅក្នុងសារសម្ដែងនោះថាសូមលោកតាំងសារ៉ាដាប្រយ័ត្នខ្លួនព្រោះនៅលើទឹកដីសហរដ្ឋអាមេរិកក៏មានគេដែលលោកចង់សម្ដៅដល់សមាជិករបស់គណៈបកប្រជាជនកម្ពុជាក៏មិនចូលចិត្តលោកតាំងសារ៉ាដាហើយគេក៏អាចធ្វើបាបលោកតាំងសារ៉ាដាតាមវិធីណាក៏បានគ្រប់ពីលវិលាទាំងអស់បន្តាមលឿនេះទៀតលោកផែងវណ្ណៈបានគំរាមថាប្រសិនបើថ្ងៃណាមួយលោកតាំងសារ៉ាដាហ៊ានមកជាន់ទឹកដីខ្មែរ លោកនឹងចេញមុខសម្រាប់ប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មាននៃកម្ពុជាដេរីជាភាសាខ្មែររូបនេះដោយផ្ទាល់ដៃតែម្ដងក្រៅពីគម្រាមសម្រាប់ជីវិតលោកតាំងសារ៉ាដាលោកផៃវណ្ណៈក៏បានជាប្រមាថឬក្រុមគ្រួសារដូចជាម្ដាយនិងភរិយារបស់លោកដោយការប្រើប្រាស់អសន្តិសុខជាទីបំផុតហើយដែលមនុស្សមានសិលធម៌មិនអាចនិយាយទៅកាត់ដោយមកអាជាមឆ្កែក្បត់ចិត្តគេដោយមកឱ្យហៅអាជឿនប្អូនបិចោសុផាន់នេះ ហែងដល់បៃប្រាក់ខែកាពះបាយបីពេលហែងស៊ីឆ្លួលបរទេសនិយាយអក្រក់ពីប្រទេសខ្មែរនឹងការពុតអត់ណាកိုလ်មីសោសុផ័ងណាហែងអនាគតចៅឆ្អឹកនៅសុកក្រៅទៅកុំមកជន់ដេីសុកខ្មែរឲ្យជន់ដេីសុកខ្មែរអញកាប់ក្បាលហែងមកបថាគឺដូចមកឲ្យចុយណាយប្រពន្ធហែងនឹងក៏ស្អីសុផ័ងណាអាកိုလ်មីចៅសុផ័ងណាហែងទៅយកអាមនុស្សអស់សាច់មកសំភះណា អ្ហែងបកកើតឲ្យគេឈឺចាប់ដល់ដល់ពេលគេតាមសម្រាប់គេតាមចាប់គេតាមគំតិជំនួយមកអាឈាមឆ្កែអ្ហែងថាគេអាក្រក់តែជំនួយមកអាគោវាចោសសម្ផឹងអស់សាច់អែងនេះណាអាក្រក់ជាមគេទៅទៀតណាអ្ហែងកឹកសងដៃទៅជំនួយមកអាគោវាចោសអស់ពូជណាអ្ហែងដើមនៅអាមេរិកនឹងប្រយ័ត្នខ្លួនទៅអ្ហែងស្មានថាស្គីនឹងអត់មានមនឹកអ្ហែងនឹងស្មានតែគេស្រឡាញ់អ្ហែងណាជំនួយមកអាឈាមឆ្កែ ឯងបាននៅខ្មែរវិញដាក់ក្បាលឯងមកបន្ថើហើយដល់ចូលគុកទៅដូចមកអាឈៀមខ្មែរអាកបជាតិអាឈៀមឆ្កែអាកបជាតិណាគណៈស៊ីត្រាក់ខែបតទេសនិយាយប្រមាថប្រទេសខ្លួនឯងគ្មានការពិតជាក្រុមប្រកាសឯងដូចមកអាកូនមីចៅអស្ចាច់ឯងថប់ទៀតណាថប់ទៀតណា ដើម្បីតបាយ៣ពេលគឺដោយមកអាចឈៀមស្កាយហើយសົບចាត់ចាស់ផ្នែកខែបតទេស៥ជាតិប្រទេសជឿខ្លួនឯងមូលបង្កាច់គេសົບបែបយ៉ាងគេមូលបង្កាច់អីវិញអាចចិត្តមិនអាចដោយមកអកមកចោក្ចយខ្វះអីរឿងល្អល្អមកកគុកឯងនិយាយតែអាចមិនដែលថាអីបញ្ហាសង្គមបញ្ហាអវិជ្ជមានបញ្ហាអាសកម្មលើកយកមកនិយាយអាចមិនថាទេណាកើតព័ត៌មានខ្លាំងខ្លាំងនិយាយໄວបហាមូលបង្កាច់គេ អត់មានមូលដ្ឋានចាពុតអីសោះហ្អែងចេះតែនិយាយតែកើតដែរអញសួរថាហ្អែងគ្រាន់ដាក់ឈ្មោះខ្មែរតែហ្អែងកណ្តួយម៉ែអាចកែហ្អែងកើតមកធ្វើជាកូនខ្មែរកណ្តួយម៉ែហ្អែងឯងធ្វើកាជះបរទេសនិយាយអាក្រក់ពីប្រទេសខ្លួនឯងនិយាយមូលបង្កាច់គេអញ្ចឹងហ្អែងនិយាយអត់ការពុតអញ្ចឹងហ្អែងអត់ខ្លាចក្រឡាប់ឡានងប់ទេហ្អែងអាចច្រួយណាយអញ្ចឹងយកកិត្តិយសហ្អែងអញ្ចឹងកិត្តិយសហ្អែងនឹងគឺដើរស៊ីឈ្នួលនិយាយមូលបង្កាច់ប្រទេសជាតិកត់ងំចឹង អត់ណាមឬក៏មន្ត្រីណាធ្វើខុសអីគាត់មន្ត្រីនោះទៅហើយណាមួយអាមួយដែរឯងសម្ភាសនឹងចោលសពហើយហ្អែងទៅយកចោលយកមកប្រមូលន័យមូលបង្កាច់គេអត់មានមូលដ្ឋានអត់មានការពិតតែហ្អែងទៅប្រមូលព័ត៌មានមករបៀបមិនដូច្នេះដើម្បីឲ្យតែនិយាយឲ្យតែហើយធ្វើម៉េចឲ្យតែគេនិយាយអាក្រក់ពីរាជរដ្ឋាភិបាលឲ្យតែគេនិយាយអាក្រក់ពីឋានដឹកនាំគឺហ្អែងយកមកសម្ភាសចឹងណាគឺដោយតែឲ្យត្រូវក្របអានទេបាញ់ អញមិនចង់ជេរអាឈាមឆ្កែហ្អែងទេប៉ុន្តែពេលខ្លះស្ដាប់ហ្អែងទៅវាហួសហេតុពេកណាហ្អែងគិតមើលទៅហ្អែងចង់ចោលឆ្កឹងនៅស្រុកខ្មែរហ្អែងនិយាយចឹងហ្អែងស្មានថាហ្អែងត្រឡប់មកស្រុកខ្មែរបានកើតទេណាហ្អែងសាងកំហុសបាត់ល្មើសហ្អែងពេញទឹកពេញតៃចឹងទេដូចមកអាឈាមឆ្កែពួកបីនៅអាមេរិកគេឲ្យសប្បាយសរីភិបប៉ណ្ណាក៏គ្មានសប្បាយសរីភិបឯណាក្ដួយម៉ែហ្អែងដើមមូលបកាច់ជេរតាអំពើចិត្តចឹងដែរ អញនិយាយចឹងអញយកប្រពន្ធហ្អែងនឹងធ្វើស្រីសុផឹងណាយកតែចុយប្រពន្ធហ្អែងឆ្អែតទៅណាហើយយកតែឲ្យហ្អែងវិញអញមូលបង្កាត់ចឹងចឹងហ្អែងសុបាយចិត្តទេដូចមកអាចុយម្រាយថោកទៀតហ្អែងធ្វើកូនប្រុសដែរថោកទៀតខ្វះសមត្ថភាពធ្វើការសរស៊ីឈួលនិយាយប្រទេសអក្សរខ្លួនឯងដូចតែអាចុយម្រាយការគម្រាមសំឡាប់នេះធ្វើឡើងបន្ទាប់ពីប្រធានផ្នែកប្រព័ន្ធស្បផ្សាយសារព័ត៌មាន The Cambodia Daily ជាភាសាខ្មែរលោកតាំងសារ៉ាដាបានអញ្ជើញវាគ្មិនឲ្យចូលរួមកិច្ចសភិសក្នុងកម្មវិធី Idea Talk នេះសារព័ត៌មានទៅ Cambodia Daily ដែលបានលើកឡើងពាក់ព័ន្ធនឹងការគ្រប់គ្រងអំណាចនៃក្រមក្រសាត្រកូលហ៊ុនដែលញញំញីទៅដោយការរំលោភអំណាចការប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធការបំផ្លាញធនធានធម្មជាតិនិងជំនួសផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាក្នុងបំណងលើកលោកហ៊ុនម៉ាណែតឲ្យស្នងអំណាចពីលោកហ៊ុនសែនទៅថ្ងៃមុខការគម្រាមសម្រាប់ប្រជាជីវិតលោកតាំងសារ៉ាដាពីសំណាក់លោកផែងវណ្ណនេះមិនមែនជាលើកទីមួយទេព្រោះថាបុគ្គលរូបនេះធ្លាប់ប្រព្រឹត្តអំពើអសីលធម៌បែបនេះទៅលើអ្នកដទៃទៀតជាច្រើនលើករួចមកហើយ ប៉ុន្តែគ្មានស្ថាប័នមានសមត្ថកិច្ចណាមួយចាត់វិធានការច្បាប់លើបុគ្គលរូបនេះឡើយរដ្ឋមន្ត្រីពេលខ្លះរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកัญជរិទ្ធក៏បានជួយ like ជួយ share ក្នុង Facebook ដែលជាការបង្ហាញដល់ការគ្រប់គ្រងទៅង្វើអសិលធម៌របស់បុគ្គលនេះថែមទៀតផងតែកទៅនឹងបញ្ហានេះកាលពីថ្ងៃទី26ខែតូឡាឆ្នាំ2021ក្នុងកម្មវិធីផ្សាយផ្តល់ពី បណ្ដាញសង្គម Facebook លោកផែងវណ្ណៈធ្លាប់បានគំរាមថាខ្លួននឹងជេរប្រមាថលោកតាំងសារ៉ាដារហូតដល់តែម្ដាយរបស់លោកតាំងសារ៉ាដាធ្លាក់ខ្លួនឈឺដោយការជេរប្រមាថរបស់ខ្លួនក្នុងនោះលោកផែងវណ្ណៈបានជេរប្រមាថម្ដាយលោកតាំងសារ៉ាដាថាជាស្រីសំភឹងកកកកមាត់តែម្ដងក្នុងកម្មវិធីផ្សាយផ្ទាល់នៅពេលនោះបុគ្គលដែលតែងតែប្រើពាក្យគ្មានសីលធម៌ដូចកូនអិតពូចរូបនេះបានគំរាមថាខ្លួននឹង ឲ្យភ្នាក់ងារតាមដានលោកតាំងសារដាដើម្បីឲ្យដឹងថាប្រធានផ្នែកប្រព័ន្ធសັບផ្សាយសារព័ត៌មានទៅ Cambodia Daily ភាសាខ្មែររូបនេះចូលស្រប់ខ្មែរនៅពេលណាប៉ុន្តែការគម្រាមទាំងនេះគ្មានអាជ្ញាធរមានសមត្ថកិច្ចណាម្នាក់ឬស្ថាប័នណាមួយហៅបកគុលនេះទៅអបរំណែនាំឬដើម្បីធ្វើការស៊ើបអង្កេតនៅឡើយរហូតមកទល់ពេលនេះសារព័ត៌មាន Cambodia Daily ដែលមានលោកតាំងសារដាជាប្រធានផ្នែក ប្រព័ន្ធសកសាយជាភាសាខ្មែរតែងតែអញ្ជើញវាក្មិននានាមកបកស្រាយលាតរដាងអំពីការពិតដែលបានកើតមាននៅក្នុងសង្គមខ្មែរតាមរយៈកម្មវិធី Idea Talk ដើម្បីផ្ដល់ជាព័ត៌មានដល់ប្រជាពលរដ្ឋខ្មែរនៅជុំវិញពិភពលោកក្នុងគោលដៅលើកស្ទួយសិទ្ធិមនុស្សលើកស្ទួយលទ្ធិប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជានិងកិច្ចប្រំពរពងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991ទៅតាមវិជីវជីវៈសារព័ត៌មានគ្រប់កម្មវិធីផ្សាយទាំងអស់ លើប ني ទៀតក្នុងកិច្ចសម្ភារតាមរយៈកម្មវិធី ID Talk រហូតមកទាំងវាគមិនដែលបានចូលរួមក្នុងលោកតាំងសារ៉ាដាដែលជាអ្នកសម្របសម្រួលកម្មវិធីផ្ដាល់មិនដែលបានប្រើពីអសុរោះអសលធរឬប្រើភាសាលៀបពណ៌មូលបង្កាច់បក្កុលណាឬស្ថាប័នណានោះឡើយគឺគ្រាន់តែទំលាយនៅហេតុការទាំងឡាយដែលសារព័ត៌មានក្នុងស្រុកมันអាចនិយាយបានដោយសារមានការគម្រាមកំហែងពីរដ្ឋអាវិบาลឬដោយសារពួកគេมันបានដឹងរឿងសម្ងាត់ ដែលបានកើតមានក្នុងរងវងគ្រួសារអ្នកមានអំណាចនៅប្រទេសកម្ពុជាតែប៉ុណ្ណោះលោកផាញ់វណ្ណៈក៏ធ្លាប់ត្រូវសមត្ថកិច្ចចាប់ខ្លួនដាក់ពន្ធនាគារដែរកាលពីឆ្នាំ2019ប៉ុន្តែមិនមែនដោយសារបុគ្គលរូបនេះគំរាមម្នាក់ដទៃនោះទេគឺដោយសារតែការនិយាយរបស់គាត់លើបណ្ដាញសង្គម Facebook ធ្វើឲ្យប៉ះពាល់ដល់មេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនក្នុងចំនួនរបស់បុគ្គលរូបនេះជាមួយអក្សនយោបាយសារព័ត៌មាន Fresh News ដែលជាអង្គភាពមួយបំរើឲ្យគ្រួសារត្រកូលហ៊ុនដោយអត់នីរេតែប៉ុណ្ណោះ ក្រោយចេញពីពន្ធនាគារគាគាសង្កេតឃើញថាពិតមែនតែលោកផៃវណ្ណៈកែប្រែលែងហ៊ាននិយាយអ្វីដែលនាំឲ្យប៉ះពាល់ដល់លោកហ៊ុនសែនប៉ុន្តែបុគ្គលរូបនេះនៅតែបន្តប្រាើរអតចរិត្រប្រហើនកោងកាចប្រិយផ្សាយក្នុងក្នុងអសិលធម៌ដោយខិតតកជាប្រមាថអ្នកដតីដោយមុនដដែលដោយមានមតិខ្លះលើកឡើងថាមានលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតជាអ្នកការពារពីក្រោយខ្នងឧទាហរណ៍ជាក់ស្ដែងកាលពីពាក់កណ្ដាលខែកំភៈឆ្នាំ2023 លោកផែងវណ្ណៈបានជាប្រមាថទៅលើស្រ្តីអ្នកសារព័ត៌មានម្នាក់គឺកញ្ញាប៉ាសុកខេងដែលជាបុគ្គលិកសារព័ត៌មាន VOD យ៉ាងធ្ងន់ធ្ងរពាក់ព័ន្ធនឹងការបរិហារគេភេទរបស់ស្រ្តីក្នុងនោះអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានព្រមព្រៀងទីឲ្យលោកផែងវណ្ណៈសុំទោសលើសម្តីរបស់ខ្លួនដែលបានប្រមាថទៅលើស្រ្តីភេទជាអ្នកសារព័ត៌មាននោះផងដែរប៉ុន្តែត្រូវបានលោកហ៊ុនសែនចេញមុខធ្វើអន្តរាគមលើករណីនេះលើសពីនេះតទៀតលោកផែងវណ្ណៈ មិនមែនទៅប្រាប់តែជាប្រមាថនឹងគំរាមសម្លាប់មនុស្សនៅពេលនេះនោះទេគឺបុគ្គលរូបនេះឆ្លបបានគំរាមសម្លាប់អ្នកដទៃទៀតតាំងពីយូរមកហើយជាក់ស្ដែងកាលពីឆ្នាំ2013លោកផែងវណ្ណៈបានគំរាមសម្លាប់មេដងនំគណៈបកសង្គ្រោះជាតិលោកកឹមសុខាដោយសរសេរលើកណ្ដុរនេះ Facebook របស់ខ្លួនថាខ្លួននឹងទុកគ្រាប់កំភ្លើងចំនួន7គ្រាប់ឲ្យលោកកឹមសុខាក្នុងនោះគ្រាប់ទី1បាញ់យកដៃឆ្វេង ក so, ្របទី2បាញ់យកដៃស្ដាំក្របទី3បាញ់ជើងឆ្វេងក្របទី4បាញ់ជើងស្ដាំក្របទី5បាញ់ពោះក្របទី6បាញ់បេះដូងនិងក្របទី7បាញ់ឲ្យចំក្បាលលោកកឹមសុខាតែម្ដងក្រោយលោកផែងវណ្ណៈបង្ហោះសារបែបនេះសមរជនបានហៅលោកផែងវណ្ណៈទៅសួរនាំដែរប៉ុន្តែបានដោះលែងឲ្យរួចខ្លួនមកវិញដោយខ្លួនដោយគ្មានការស៊ើបអង្កេតនិងគ្មានចំណាត់ការផ្លូវច្បាប់អ្វីទាំងអស់បន្ទាប់ពីបុគ្គលរូបនេះបានបដិសេធថា Facebook របស់ខ្លួនត្រូវគេលួចយកទៅប្រើប៉ុន្តែនៅមុនសមាគមហៅទស្សនៈសួរលោកផៃវណ្ណៈមិនដែលបានប្រកាសអំពីការបាត់កំណានី Facebook របស់ខ្លួនថាមានគេលួចប្រើនោះឡើយ។